អងស្រីនូអងស្រីនូឬផាងស្រីនូអេនឹងជើងកាលអានអងជើងកាលអានអានជម្រាបសួរលោកគ្រូកូណាអឺខ្ញុំសូមសួរមួយកូណាបានខកចិត្តពាក្យសន្យាគេប្រាប់ហេតុផលដែរតែនៅតែខកចិត្តព្រោះអស់ទំនុកចិត្តសុំទោសផងលោកគ្រូបើសំណួរនេះខុសឆ្គងសូមអភ័យទោសដឹងខកចិត្តរឿងអីអឺខកចិត្ត ពីព្រោះទុកចិត្តមែនឯងបើមិនទុកចិត្តវាគ្មានអីត្រូវខកចិត្តទេប៉ុន្តែនិយាយបែបនេះមិនបាច់តួនថាអញ្ចឹងលោកគ្រូឯងមិនដែលទុកចិត្តពីណាទេតែខ្ញុំក៏អាចទុកចិត្តមនុស្សដែរតែទុកចិត្តត្រឹមតែអង្គើដែលគេផ្ដល់ឲ្យបើគេសន្យាឲ្យក៏សង្ឃឹមខ្លះដែរមែនអត់ទេប៉ុន្តែមានកូនចិត្តត្រីមមួយនៅក្នុងនឹងដែរថាបើវាមានការប្រែប្រួលឲ្យវាតាមតំណើរទៅ បើយើងមិនទុកចិត្តគ្នាសោះយើងធ្វើការមួយគ្នាវាមិនកើតទេសីក៏ដោយនឹងចឹងប៉ុន្តែក៏ត្រូវតែត្រៀមថាសង្ខារធរវាអាចប្រែប្រួលគ្រប់ពេលវេលានឹងគំថាឡាយរឿងខាងក្រៅសូម្បីតែក្នុងចិត្តយើងនឹងក៏ពងតែប្រែប្រួលហើយកំពុងតែការរលត់នឹងមានតែវាកំពុងតែប្រែប្រួលហើយចឹងបងខ្ញុំហើយតម្រុយតាំងពីខ្ញុំនៅលោកម្លេះរឿងខ្ញុំសឹកខ្ញុំអីខ្ញុំតែងតែនិយាយ លោយបលោយឲ្យដឹងតាំងពីយូរហើយនិយាយជាង10ឆ្នាំហើយប៉ុន្តែញាតញោមមួយចំនួនក៏បែរជាមិនពេញចិត្តទេខ្ញុំនិយាយរឿងសឹករឿងអីហ្នឹងហេតុទៅខ្ញុំមិនចង់ឲ្យខោចិត្តកុំឲ្យទុកចិត្តហ្នឹងហើយរឿងអីមកទុកចិត្តខ្ញុំជាងខ្ញុំខ្លួនឯងតែខ្ញុំក៏ដឹងដែរថាការនិយាយនោះមិននាំឲ្យចាស់ចាស់សบายចិត្តទេថាខ្ញុំលេងសើចច្រើន អឺខ្ញុំនិយាយរឿងសឹករឿងយកប្រពន្ធឯងចេះខ្ញុំចឹងឲ្យដឹងថាសភាពពិតហ្នឹងវាអត់ទៀងបានជាខ្ញុំនិយាយមុនហ្នឹងខ្ញុំអត់មកអង្គុយទេបတ်ភ្នែកធ្វើដូចអស់កលេសអីទេអត់ទេខ្ញុំនិយាយថាត្រូវលេងលេងខ្ញុំសើចសើចធម្មតាចឹងហ្នឹងប៉ណ្ណថ្មីថ្មីនេះខ្ញុំមិនសូវរងសំពីតអឺពាក្យគេបង្អាក់ទេតែអ្នកដែលជ្រះថ្លាជាមួយខ្ញុំច្រើនគ្នាហើយបានប្រាប់ខ្ញុំថា អឺអ្នកដែលគេជ្រះថ្លាប្រឹងប្រឹងហ្នឹងក៏ពងតើអាពួកគាត់ទៀតមិនសូវខខគ្នាហ្មងហើយលោកហ្អែងហ្មងហើយលោកហ្អែងថ្ងៃមិញបងម្នាក់មកចឹងដែរមិនមែនអ្នកក្រៅគឺម្ដាយគាត់អ្នកថាឲ្យហ្មងហ្អេហើយបានអីអាងទៀតលោកហ្អែងហឹមហ្មងសឹកហើយបានអីអាងទៀតលើហានិយាយចឹងក៏គឺគឺជាការមិនជ្រះថ្លាចំពោះបុធាហ្នឹងឯង ហ្នឹងហើយខ្ញុំក៏ដូចជាមិនបានលាក់ទុកថាគំនិតសឹកអីជាដើមនឹងខ្ញុំខ្ញុំទៅធ្វើឲ្យគេទុកចិត្តខ្ញុំថាខ្ញុំមិនសឹកខ្ញុំអត់បានធ្វើអញ្ចឹងខ្ញុំនិយាយតែរឿងសឹកនឹងតែញយអ្នកស្ដាប់ខ្ញុំច្រើនគួថាដឹងហើយហើយស្អាប់តើមកថាខ្ញុំសឹកភ្លាមភ្លាមថាអេខ្ញុំនិយាយរឿងសឹកនឹងជា10ឆ្នាំហ៎ថាតើដល់ពេលខ្ញុំសឹកខ្ញុំសឹកហើយហ្នឹងហើយដល់សឹកសឹកហើយនិយាយឲ្យតម្រុយតរហូតតែខ្ញុំមិនដែល ដែលកោខថ ang ជាអាត្មាទៅអឺខ្ញុំនឹងបួសលោហតខ្ញុំនឹងមិនសឹកទេខ្ញុំក៏ដឹងដែរថាឥឡូវនឹងអ្នកដែលស្ដាប់ខ្ញុំដែលតែងតែនិមន្តការដែលខ្ញុំនៅជាបាបិចិត្តនឹងដោយថាគាត់ជាអ្នកនិមន្តខ្ញុំទៅទេសនាទៅនេះទៅនោះចង់ឲ្យគេជ្រះថ្លាដែរនឹងគាត់ក៏រងសំភិតច្រើន បងអាប់ម៉េចលោកហើយនឹងម៉េចហើយម៉េចបានអីអួតទៀតអីអីចេះចេះចេះມັນជាថ្្វីទេខ្ញុំក្រាន់តែឲ្យជាកលឹះខ្លះខ្លះដល់អ្នកដែលចាត់ចែងធម្មទានកន្លែងមានខ្លះគាត់គាត់ចេះឆ្លើយដែរគាត់ឆ្លើយថាបើស្ដាប់លោកយូរហើយគួរតែដឹងឯងលោកនិយាយរឿងសឹកយូរហើយតាមកវាយើងអត់ដែរស្ដាប់បើយើងមកប្លែករឿងសឹកអានោះគាត់ឆ្លើយអញ្ចឹងហ្មងហ្នឹងក៏មិនយ៉ាងដែរ អីខ្ញុំដែលនិមົນលោកមកទេសនាហ្នឹងខ្ញុំអោយមកស្ដាប់តធរតាខ្ញុំមានដែរមកអះអាងថាលោកមិនដែរសឹកទេណាហ្នឹងហ្នឹងគាត់រត់រទៅនុកឃើញឆ្លើយចឹងដែរបន្តធាត់ពឹកពាកខ្លះយើងឆ្លើយពាកខ្លះមិនបាច់ឆ្លើយក៏បានសំខាន់ថាយើងអ្នកជ្រះថ្លាហ្នឹងខូចចិត្តដែរអត់ចឹងតែខូចចិត្តចិត្តខូចឯហ្នឹងมันយល់ពីពាកថាសង្ខារធម៌ហ្នឹង ហើយអ្នកខ្ញុំនិយាយរឿងសັກរឿងអីកាលនោះខ្ញុំមានបំណងមិនមែននិយាយគ្រាន់តែនិយាយលេងខ្ញុំមានម្ណងមានបំណងថាវានឹងបាត់អ្នកគ្រប់ត្រូលហើយនិយាយលេងសើចច្រើនអញ្ចឹងប៉ុន្តែខ្ញុំប្រណនថាដល់ពេលខ្ញុំសັກយ៉ាងច្រើនគឺចំអកលេងអញថាឲ្យថាអញអញមិនទុកចិត្តយូរហើយអញថាសັກសັກមែនយ៉ាងច្រើនគឺលេងសើចអញ្ចឹងអញ្ចឹងគឺគឺលេងសើចសប្បាយអញ្ចឹងខ្ញុំគិតថាអឺវាប្រសើរជាងការខកចិត្តតបទុកចិត្តខក អានឹងបំណងរបស់ខ្ញុំហ្នឹងខ្ញុំគិតអ៊ីចឹងដូច្នេះហើយក៏វាកើតឡើងចឹងមែនវាអត់មានជាបញ្ហាអីទេ